ឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមជំរុញឲ្យមន្ត្រីមន្ទីរស្ថាប័ននិងសប្បុរសជននានាក្នុងខេត្តបដរបញ្ជាទាំងអស់ត្រូវរួមគ្នាធ្វើការងារមនុស្សធម៌ដើម្បីជួយដល់ជនរងគ្រោះដោយប្រការណាមួយឲ្យបានប្រសើរទាន់ពេលវេលាដើម្បីចូលរួមអបអរសាទរខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភា2019ក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកឲ្យនរណាម្នាក់ចោលដោយផ្អែកទៅលើខ្លឹមសារអត្តន័យទាំងអស់នេះហើយដែលកាកបាទក្រហមកម្ពុជាអតិច័ន្ទក្រហមគឺជាសមាគមជាតិនាំមុខគេមួយក្នុងវិស័យការងារមនុស្សធម៌ដើម្បីបំពេញតួនាទីការងារស្នូលដោយពឹងផ្អែកទៅលើគោលការណ៍គ្រឹះទាំង7គឺមនុស្សធម៌ភាពមិនលំអៀងអព្យាក្រឹតឯករាជ្យភាពសេវាកម្មស្ម័គ្រចិត្តឯកភាពនិងសកលភាពឯកឧត្តមខុនយិនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តឧត្តរមានជ័យបានមានប្រសាសន៍លើកឡើងថាបេសកកម្មរបស់កាកបាទក្រហមកម្ពុជាផ្ដោតសំខាន់ទៅលើ4ចំណុចសំខាន់គឺទី1រួមចំណែកក្នុងការសង្គ្រោះជីវិតនិងកសាងភាពរឹងមាំទៅលើគ្រោះមហន្តរាយនិងវិបត្តិផ្សេងៗ2រួមចំណែកកាត់បន្ថយអត្រាឈឺនិងស្លាប់នៃមាតាទារកនិងកុមារព្រមទាំងការពារជំងឺឆ្លងនិងអន្តរាគមន៍សុខភាពក្នុងគ្រាអាសន្ន3លើកកម្ពស់គោលការណ៍គ្រឹះតម្លៃមនុស្សធម៌សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិនិងវប្បធម៌អហិង្សានិងទី4ធានាពង្រឹងរក្សាកិត្តិនាមកិត្យានុភាពកាកបាទក្រហមកម្ពុជាជាសមាគមជាតិនាំមុខគេក្នុងវិស័យមនុស្សធម៌ឯកឧត្តមបេតកុសលអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យនិងជាប្រធានកិត្តិយសសាខាកាកបាទក្រហមខេត្តឧត្តរមានជ័យបានធ្វើការកោតសរសើរផងដែរដល់សាខាកាកបាទក្រហមកម្ពុជាខេត្តដែលជានិច្ចកាលសាខាកាកបាទក្រហមអតិច័ន្ទក្រហមតែងតែចោះជួយដល់ប្រជាពលរដ្ឋងាយរងគ្រោះដោយសារបញ្ហាផ្សេងៗបានទាន់ពេលវេលាមិនថាក្នុងកលៈទេសៈណាឡើយនេះគឺជាការរួមចំណែកសាមគ្គីដ៏សំខាន់មួយរបស់យើងទាំងអស់គ្នាមិនថាជាតិសាសន៍ណាឡើយគឺត្រូវរួមគ្នាដើម្បីបន្តជួយការងារមនុស្សធម៌នេះទៅមុខទៀតឲ្យបានល្អគ្រប់គ្នាមានប្រសាសន៍លើកឡើងក្នុងឱកាសខួបលើកទី156ទិវាពិភពលោក8ឧសភា2019ឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមបានបញ្ជាក់ថាទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហមដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃនេះគឺជាព្រឹត្តិការណ៍មួយដ៏មានសារៈសំខាន់សម្រាប់ចលនាអន្តរជាតិកាកបាទក្រហមអតិច័ន្ទក្រហមដើម្បីរំលឹកខួបលើកទី156ក្រោមប្រធានបទមួយគឺខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកឲ្យនរណាម្នាក់ចោលនៅក្នុងគោលបំណងចង់បង្ហាញនិងរំលឹកពីកម្លាំងនៃបណ្ដាញអ្នកសមាជិកដែលអ្នកទាំងអស់គ្នាកំពុងបានពង្រីកខ្លួនក្នុងការបំពេញបេសកកម្មការងារមនុស្សធម៌ដោយស្ម័គ្រចិត្តនិងប្រកបទៅដោយស្នាមញញឹមមាននៅគ្រប់ទីកន្លែងដែលត្រូវការដើម្បីសង្គ្រោះជាមួយគ្នានេះដែរឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមក៏បានធ្វើការអំពាវនាវផងដែរដល់សប្បុរសជនអស់លោកស្រីទាំងអស់ដែលមានវត្តមាននៅពេលនេះត្រូវរួមគ្នាសាមគ្គីបន្តជួយឧបត្ថម្ភថវិកាឬក៏ជាសម្ភារៈគ្រឿងឧបភោគបរិភោគផ្សេងៗដើម្បីបានជាកម្លាំងស្នូលជួយដល់កាកបាទក្រហមអតិច័ន្ទក្រហមឲ្យដំណើរការទៅមុខបន្តទៀតដើម្បីធ្វើការងារមនុស្សធម៌សប្បុរសធម៌ជួយដល់ប្រជាពលរដ្ឋ
ដែលមានបញ្ហារងគ្រោះដោយប្រការណាមួយបានទាន់ពេលវេលានៅក្នុងឱកាសនោះដែរសាខាកាកបាទក្រហមកម្ពុជាខេត្តឧត្តរមានជ័យប្រមូលថវិកាសរុបពីសប្បុរសជននានារួមបានចំនួនជាង140,000 ដុល្លារសហរដ្ឋអាមេរិកដើម្បីទ្រទ្រង់និងជួយដល់ជនរងគ្រោះដោយប្រការណាមួយផងដែរ